像塵沒掩蓋着前事，心鬼單是無言，流行亦沒辦法磨滅。層疊線索誰刪剪，淚來滴乾你潛藏那一面，收斂極盡人前，遺留着實證說明又開始。給推敲，給推算，決意將推翻，疑惑靜待日後尋事實未晚。就地目擊他，越走近越偏差，事實在分岔，重重謎團連環事態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻，沒漏洞偏差，仍能尋回目標中間。可分析去拆解，怎解釋理性共情之間？ฟังสิลงត្រូវចាញ់ជាហួរសម្លាប់ហើយអ្នកណាសម្លាប់ចាញ់ជាហួរចង់ឲ្យម៉ាក់មានក្តីសុខម៉ាក់ត្រូវតែមិនអីហើយចាប់ឃាតករដែលសម្លាប់ជាបាននិយាយមកបងជួយពួកគេចាប់ឃាតករសម្លាប់បូវីមិនបានមកលោកមិនជឿទេលោកនៅជាប់សង្ស័យក្នុងការសម្លាប់បូវីនាងមិនចង់ដឹងទេថាអ្នកណាសម្លាប់ស្វាមីបងសម្លាប់អូនប្រុសគេមែនពិតជាមិនមែនទេមិនពាក់ព័ន្ធជាមួយខ្ញុំទេគេខ្លាចខ្ពស់មិនកលាំងភ្នំបានពីបើមានប្រតិកម្មកិច្ចវេះគេមានចំណែកពាក់ព័ន្ធនឹងការស្លាប់របស់បូវីគេប្រកាសជាមិនហ៊ានប្រឈមមុខជាមួយនាងនោះទេដែលយើងចូលមកឃើញអ្នកស្លាប់វាងឆៃហ្វុងស៊ីននេះដែលជាភរិយារបស់ចឹងជាហួរត្រូវជួននៅកង្ហាដាក់ចូលមកជីបចោឈប់លោតដាច់ដង្ហើមហើយយើងបានឃើញ notebook មួយនៅលើតុមានសម្បត្តិលីស្លាប់បានសរសេរថាយកស្វាមីខ្ញុំទៅឲ្យខ្ញុំនៅម្នាក់ឯងខ្ញុំទៅរកស្វាមីខ្ញុំម៉ាដាមនៅក្នុងបន្ទប់គ្មានការរੂរើទេគ្មានអ្វីគួរសង្ស័យតើសួរអ្នកចិត្តខាងរកសំណុំរឿងទទួលបញ្ជាកម្ដៅ 33.5 អង្សាស្លាប់ជិត5ម៉ោងពេលអ្នកបឋមអ្នកស្លាប់មុខពណ៌ស្វាយលើកញ្ចក់កែភ្នែកមានដំណក់ឈាមដូចជាយមជលចាក់ស្លាប់ព្រោះអត់ខ្ចាត់ដកដង្ហើមធម្មតាអ្នកចង់កសម្លាប់ខ្លួនក៏អ្នកស្លាប់មានស្នាមខ្សែមានតែមួយសរសៃប៉ុន្តែនៅករបស់គេមានស្នាមខ្សែពីរសរសៃជាន់គ្នាត្រូវតែពិនិត្យមើលទៀតខ្ញុំចាំរបាយការណ៍អូខេអរគុណនាងឲ្យខ្ញុំស្ងប់ចិត្តតែខ្ញុំបែរជានៅមិនបានសុខទៅវិញបើខ្ញុំមិនទៅរកបូវីនិងស៊ីនីពួកគេក៏មិនត្រូវគេសម្លាប់ដែរគ្រប់គ្នាមានពេលដែលទន់ជ្រាយឬមួយគ្រប់គ្រងមិនបានមិនមែនទេដូចជានាងប៉ាម៉ាក់របស់នាងស្លាប់តាំងពីនាងនៅក្មេងតែថ្ងៃនេះនាងធ្វើបានល្អឬមួយលោកនាយពូគាត់តវ៉ាក្តីជាមួយភរិយានៅតុលាការគេមានសតិល្អមានភាពយុត្តិធម៌តែខ្ញុំវិញនាងអស់សង្ឃឹមលើខ្ញុំអត់ទេតែខ្ញុំអស់សង្ឃឹមលើខ្លួនឯងណាជីមលោករៀនចិត្តវិទ្យាមកច្រើនឆ្នាំជួយមនុស្សក៏ច្រើនខ្ញុំជឿថាលោកត្រូវឆ្លងរយៈពេលនេះឲ្យបានជីមចេញពីសម័យខ្មៅហើយរស់នៅក្នុងផ្លូវវិជ្ជមានខ្ញុំជឿជាក់ថាជីមដែលខ្ញុំស្គាល់គេពិតជាធ្វើបានអរគុណបែនឌី
យើងជួបថង់ផ្លាស្ទិកដែលធ្លាប់ដាក់របស់រឹងនៅកន្លែងកើតហេតុថង់ផ្លាស្ទិកដែលរឹងតាមការពិនិត្យឃើញថាជារបស់ម្យ៉ាងមិនលើសពី10ឆ្នាំ យើងឃើញចំណុចពណ៌កាហ្វេដែលជាប់លើថង់ផ្លាស្ទិកហើយពួកយើងពិនិត្យទៅគឺជាឈាម DNA នេះអះអាងថាជារបស់វ៉ាងស៊ឺឡុង ហ្វាងស៊ឺឡុងស្លាប់ជិត10ឆ្នាំហើយលោកថាថង់ផ្លាស្ទិកដាក់របស់ទុកជិត10ឆ្នាំអាចទៅរួចថាថង់ផ្លាស្ទិកនេះធ្លាប់ដាក់អាវុធទេ ខ្ញុំយល់ស្រង់ អាពុតដែលសម្រាប់ហ្វាងស៊ឺឡុងមិនក៏នៅផ្ទះវ៉ាងឆៃហ្វុងឬចង់ជួហួរសម្រាប់ហ្វាងស៊ឺឡុង អ្នកសម្រាប់ហ្វាងស៊ឺឡុងមិនមែនតែម្នាក់សន្និដ្ឋានម្នាក់ទៀតទៅយកអាវុធសម្រាប់ហ្វាងស៊ឺឡុងចេញមកហើយវ៉ៃឆៃហ្វុងត្រូវម្នាក់នេះសម្លាប់មិនមែនសម្លាប់ខ្លួន បង្កើតពិនិត្យ notebook របស់វ៉ៃឆៃហ្វុងឃើញកាយ៉ាដៃចឹងជីហួរនិងវ៉ៃឆៃហ្វុងលើប៊ូតុងតែកាយ៉ាដៃមានមិនក្រុមព្រោះថាមានម្នាក់ពាក់ស្រោមដៃវីអក្សរលើប៊ូតុងដូច្នេះហើយទើបរកកាយ៉ាដៃមិនបានក្រុម បញ្ជាក់ថាវ៉ាងឆៃហ្វុងប្រហែលជាមិនវីខ្លួនឯងទេ យើងជួបស្នាមរឹតពីរដែលជន់គ្នានៅលើកអ្នកស្លាប់ស្នាមរឹតមួយមានឈាមចេញក្រោមស្បែកអះអាងបានថាពេលដែលអ្នកស្លាប់ត្រូវរឹតកគេនៅរស់នៅឡើយចំណែកស្នាមមួយទៀតគ្មានសរសៃឈាមដែលសម្ដៅលើអ្នកស្លាប់អាចត្រូវឃាតកររឹតកស្លាប់ហើយទើបយកសពទៅព្យួរ សរុបការពិនិត្យពួកលោកប្រកាសចិត្តថាវ៉ៃឆៃហ្វុងមិនមែនសម្លាប់ខ្លួនតែត្រូវគេសម្លាប់ ម្យ៉ាងទៀតនៅកន្លែងដែលរឹតកអ្នកស្លាប់ដែលយើងឃើញមានស្នាមជន់អាចកើតឡើងពីកណាត់ដែលមានលក្ខណៈទន់វិធីគឺកាន់កណាត់ខុងដើមទាញឲ្យតឹងរឹតកណាត់បន្ទះធំហើយទន់រួចហើយក៏ចាប់ព្យួរឡើងដូច្នេះស្នាមកណាត់ដែលនៅត្រង់ករបស់អ្នកស្លាប់ស្នាមរឹតខ្សែទី2និងខ្ទាស់ជាមួយនឹងការពិតគឺគ្រាន់តែសាងរូបបំផន់ភ្នែកដូច្នេះខ្សែរឹតទី2យើងអត់មានឃើញស្នាមជន់ របស់រឹតដែលស្លាប់គឺជាកណាត់ស្នាមរឹតបំផន់ភ្នែកគឺជាខ្សែក្រវ៉ាត់មែនទេ មែនហើយ សានីធ្វើមើលម្ដងទៀតយើងបានពិនិត្យឃើញថាត្រង់ចំណុចនេះរបស់អ្នកស្លាប់មានស្នាមជាប់មូលសន្និដ្ឋានថារយៈពេលនឹងអ្នកស្លាប់ត្រូវគេច្រើនពីក្រោយដួលទៅដីហើយអ្នកនឹងក៏យកក្បាលជង្គង់សង្កត់ត្រង់ចំណុចនេះរបស់អ្នកស្លាប់រួចហើយក៏ប្រើកណាត់រឹតកអ្នកស្លាប់ហើយទាញកញ្ឆក់ឡើងធ្វើឲ្យដាច់ខ្យល់ស្លាប់ រួចហើយឃាតករសាងរូបភាពថាអ្នកស្លាប់សម្លាប់ខ្លួនហើយយកអាវុធដែលសម្លាប់ហ្វាងស៊ឺឡុងទៅដែររបស់នឹងជាស្អីបានប្រើថង់ផ្លាស្ទិកខ្ចប់ទុកដល់ទៅ10ឆ្នាំ យើងត្រូវពិនិត្យមើលថាថង់ផ្លាស្ទិកដាក់អីនៅពេលហ្នឹង យើងបានថតថង់ផ្លាស្ទិកជាច្រើនជ្រុងហើយធ្វើការវិភាគតាមភាពរឹងទាំងស្នាមផ្សេងសំណុំរឿងដែលយើងបានជួបយើងបានធ្វើការចម្លងបែប 3D ដោយធ្លាប់ជាប់ពីនឹងរង្វាន់ចឹង សង្ឃឹមថាជាតម្រុយថ្មី វាជាតម្រុយល្អអរគុណគ្រប់គ្នា ខ្ញុំបើកមកជាង30ឆ្នាំពានរង្វាន់ដែលខ្ញុំធ្វើនឹងច្រើនរាប់មិនអស់ទេហើយដែលលោកកំពុងតែមើលនេះណាគឺជាកំណត់ត្រាធ្វើពានរបស់យើងតាំងពីឆ្នាំ1991ដល់ឆ្នាំ2001ពួកលោករកមើលទៅ លោកនេះពូអត់មានប្រាប់ថាថង់ផ្លាស្ទិកមានស្នាមជ្រេះពានរង្វាន់មិនធ្វើពីដែកប្រើថង់ផ្លាស្ទិកច្រកគ្មានប្រតិកម្មទេ ត្រូវសួរលោកនេះពូ ណែលោកសួរខ្ញុំក៏បានដែរបើលោកខ្លាចពានរង្វាន់ច្រេះលោកប្រើគ្រីស្តាល់ក៏បានហើយខ្ញុំមិនអួតទេកាលពី10ឆ្នាំមុនណាមិត្តភក្តិខ្ញុំប្រើលុយមីញ៉ូមតែខ្ញុំធ្វើលឿនជាងព្រោះខ្ញុំប្រើគ្រីស្តាល់ក្នុងកំណត់ត្រានេះក៏មានលោកមើលទៅនេះអានេះក៏ធ្វើពីគ្រីស្តាល់ដែរវាអត់ច្រេះទេនៅល្អចែ ដូចគ្នាណា សមាគមឡើងភ្នំហុងកុង ពានរង្វាន់នេះគឺខាងសមាគមគឺជាអ្នកកំងធ្វើយើងទៅឆែកមើលហើយពួកលោកគិតមើលទៅថាពេលហ្នឹងអ្នកណាជាអ្នកបានពាន ហ្វូជីលិន ហូជីលិនបានពានឡើងភ្នំលំដាប់ថ្នាក់មធ្យមគឺឆ្នាំ1994ហើយក៏ជាពានរង្វាន់ដែលគេបានដែរ បញ្ជាក់ថាអាវុធដែលសម្រាប់ហ្វាងស៊ឺឡុងជាពានរង្វាន់នេះអញ្ចឹងគេ អ្នកដែលសម្រាប់ហ្វាងស៊ឺឡុងគឺហូជីលិន ហេតុអីបានជាពានរង្វាន់ទៅនៅផ្ទះបូវី ប្រហែលជាជើងជាហួរអ្នកទុកមករហូតផតតាំងដែលហួរជាលិនសម្រាប់ហ្វាងស៊ឺឡុងតែហួរជាលិនទៅតែដឹងដើម្បីយកអាវុធមកវិញទើបសម្រាប់ជើងជាហួរនិងវ៉ាងឆៃហ្វុង ហើយហូជីលិនមកសួរចម្លើយ យ៉ាងម៉េចពួកលោកគិតថាខ្ញុំសម្រាប់ស៊ីននេះ ពលលោកយកច្រឡំហើយក៏មកបង្កាច់ស្វាមីខ្ញុំ កាលឆ្នាំ1994លោកបានពានឡើងភ្នំលំដាប់មធ្យមមែនទេ មែន យើងមានហេតុផលពានរង្វាន់របស់លោកគឺជាអាវុធសម្រាប់ហ្វាងស៊ឺឡុង ពួកលោកនិយាយរឿងអីហ្នឹងចោទថាខ្ញុំសម្រាប់ស៊ីននេះមូលបង្កាច់ថាខ្ញុំសម្រាប់ចេដែលបូវីស្លាប់ក៏ខ្ញុំដែរមែនទេ
ចឹងជីហួរនឹងថាលោកសម្រាប់ហ្វាំងស៊ឺឡុងលោកសម្រាប់គៀបបំបត្តិមាត់ លោកនិយាយរឿងអី លោកត្រូវស៊ើបឲ្យច្បាស់ណាស្វាមីខ្ញុំមិនដែលសម្លាប់អ្នកណាទេ ពីរង្វាន់ស្វាមីនាងគឺនៅផ្ទះចឹងជីហួរបកស្រាយបែបណា ខ្ញុំពិតជាចូលចិត្តលេងកីឡាខ្ញុំបានពៀនមកជាច្រើនពានរង្វាន់ជាច្រើននៅក្នុងផ្ទះខ្ញុំក៏មិនដឹងផងលោកមកសួរខ្ញុំមិនដឹងលោកគឺជាប៉ូលីសលោកស៊ើបដឹងមែនទេទៅស៊ើបទៅ អាឡូមានការអី លោកប៉ូលីសស្វាមីខ្ញុំជាមនុស្សនិយាយមិនពីរោះតែគេជាមនុស្សល្អគេគ្មានសម្លាប់មនុស្សលោកកុំចាប់គេមិនធ្វើបែបហ្នឹងទេ ដឹងហើយអរគុណសុំទោសពួកយើងយល់ច្រឡំទេអ្នកដែលយើងត្រូវចាប់មិនមែនហួចចិនលិនតែជាចាំងមីអិន នាងនិយាយថាម៉េច មានសាក់សីប្រាប់ថាឃើញស្រីម្នាក់ឈរនៅសម្រាប់ផ្ទះវាងឆៃហ្វុងបិទវាំងណូនប៉ូលីសឲ្យមើលរូបគេចាំបានថាស្រីនឹងជាចាំងមីអិន ខ្ញុំអត់ទេណាខ្ញុំមិនបានសម្លាប់មនុស្សមិនមែនខ្ញុំទេ ចាំងមិនអើននាងពាក់ព័ន្ធនឹងការស្លាប់របស់សេនីឬវាងឆៃហ្វុងពេលនេះនាងត្រូវចាប់ខ្លួនហើយនាងមានសិទ្ធិមិននិយាយបើនាងចង់និយាយអ្វីដែលនាងនិយាយគឺកត់ត្រាទុកដើម្បីធ្វើជាផ្លុតតាំងឡើងតុលាការ បងសម្លាញ់ ប្រពន្ធខ្ញុំគ្មានសម្លាប់មនុស្សទេយ៉ាងម៉េចហើយប្រពន្ធខ្ញុំមកស្រួលខ្លួនលោកនៅចាប់នាងទៀត ខ្ញុំមិនអីទេ ចាំបងតាក់ទងទៅមេធាវី តោះ បងសម្លាញ់ ចាំងមីអិនជួយឆ្លើយបន្តិចមក សួរនាងម្ដងទៀតនាងទៅផ្ទះវាងឆៃហ្វុងធ្វើអីទៅ លោកមិនបាច់សួរខ្ញុំទេខ្ញុំចាំមេធាវីខ្ញុំមិននិយាយសុំទោសអរគុណ ម៉ាដាមមេធាវីរបស់ចាងម៉ៃអិន អរគុណមេធាវីរបស់នាងមកហើយឆ្លើយបានហើយមែនទេ ខ្ញុំមានសិទ្ធិនិយាយជាមួយមេធាវីតែពីរនាក់ អញ្ជើញតាមស្រួល នាងកុំបារម្ភអីយើងនឹងជួយនាងអស់ពីសមត្ថភាព លោកជួយខ្ញុំរឿងមួយគឺបានហើយ រឿងអី ផ្ញើសម្ដីមួយឲ្យស្វាមីខ្ញុំ ចាំងមិនអិនប្រាប់មេធាវីថាមិនស្រួលខ្លួនចុងសម្រាប់ជួឲ្យគូតែល្មមហើយណា អូខេចូលទៅមើលទៅពន្យាពេលក៏គ្មានប្រយោជន៍ដែរ អូខេម៉ាដាមលោកហួរមកហើយយ៉ាងម៉េចនឹងមកទីនេះខ្លួនទេ គេត្រូវផ្ដល់ចម្លើយទៅមិនបានយើងមានសិទ្ធិឃុំគេ48ម៉ោង កូនក្តីរបស់ខ្ញុំហួរជឿលឿនចង់មកប្រគល់ខ្លួន លែងប្រពន្ធខ្ញុំទៅរឿងនេះគ្មានពាក់ព័ន្ធជាមួយប្រពន្ធខ្ញុំទេស៊ីនីត្រូវខ្ញុំសម្លាប់បូវីចេក៏ត្រូវខ្ញុំសម្លាប់ ថ្ងៃកាត់ឲ្យលោកសម្លាប់វាងឆៃហ្វុងបែបណា ប្រពន្ធខ្ញុំមានកូនសោសាគួរខ្ញុំឃើញស៊ីនីយកពានរង្វាន់ដែលខ្ញុំសម្លាប់ចេចេញមកខ្ញុំត្រូវយកវាទៅវិញខ្ញុំប្រើកូនសោសាគួរពេលខ្ញុំចូលមកឃើញស៊ីនីកាន់ពានរង្វាន់ខ្ញុំមិននិយាយអ្វីក៏ច្រាននាងដួលហើយក៏រឹតកនាង តកតានេះជំនួសវាងឆៃហ្វុងពេលលោកច្រាននាងដួលហើយរឹតកនាងធ្វើឲ្យមើលបន្តិចទៅ ខ្ញុំច្រាននាងឲ្យដួលហើយក៏សង្កត់នាងក៏រើមិនបានហើយខ្ញុំក៏យកខ្សែក្រវ៉ាត់របស់ខ្ញុំមករុំកហើយរឹតកនាង លោកច្បាស់ហើយថាប្រើខ្សែក្រវ៉ាត់រឹតកនាង ច្បាស់ តាមរបាយការណ៍អ្នកស្លាប់ត្រូវកណាត់ទន់រត់កមិនមែនកាត់ពីរបស់រឹងដូចជាខ្សែក្រវ៉ាត់លោកច្រឡំទេដឹង ពេលហ្នឹងខ្ញុំប្រហែលជាយកកណាត់ដែលស៊ីនីដាក់នៅម្ដុំហ្នឹងហើយក៏យកមកប្រើដើម្បីរឹតកនាង ហើយកណាត់ណែឯណាយើងរកមិនឃើញរកសពហើយក៏មិនឃើញកណាត់នឹង វាលែងនៅហើយព្រោះខ្ញុំយកទៅដុតចោលបាត់ហើយ ត្រង់ចង្កេះខាងឆ្វេងរបស់អ្នកស្លាប់មានស្នាមចំមូលដូចត្រូវសង្កត់លោកច្បាស់ហើយពេលហ្នឹងលោកយកក្បាលជង្គង់សង្កត់ ពេលហ្នឹងខ្ញុំប្រើក្បាលជង្គង់សង្កត់នាងបែបនេះ ក្បាលជង្គង់ស្ដាំលោកមានបញ្ហាមែនទេ របួសពេលហាត់ប្រាណរឿងតូចតាចទេពេលហ្នឹងវាបន្ទាន់ពេកគ្មានចេតនាក៏លុតជង្គង់តែម្ដងទៅ លោកកុហកតាមពិតក្នុងស្ថានភាពបន្ទាន់មនុស្សយើងនឹងមិនប្រើជើងដែលមានរបួសទៅធ្វើសកម្មភាពដែលធ្ងន់ធ្ងរនោះទេ ទទួលជំនួសភរិយាទើបលោកមកសារភាពជំនួសមែនទេ ខ្ញុំគ្មានខកទេមីសែលក៏នៅជាមួយខ្ញុំដែរនាងមើលខ្ញុំសម្រាប់ស៊ីនី
ខ្ញុំប្រាប់ឲ្យនាងបិទវាំងននខ្ញុំគម្រាមនាងថាកុំឲ្យប្រាប់អ្នកណាទៀតឲ្យសោះខ្ញុំធ្វើទាំងអស់កុំមូលបង្កាច់ប្រពន្ធខ្ញុំ ភរិយាលោកធ្វើឬអត់យើងនឹងសើបមិនមែនស្ដាប់សម្ដីលោកហើយយើងជឿទេ នាងចង់បិទក្តីខ្ញុំសារភាពហើយតើប្រពន្ធខ្ញុំឃើញកលាតនៅតែខ្លាចគ្មានពាក់ព័ន្ធជាមួយនាងទេនាងកំពុងតែមានផ្ទៃពោះបើប្រពន្ធខ្ញុំនឹងកូនមានរឿងខ្ញុំត្រូវជាអស់ពីខ្លួនក៏ត្រូវតែប្តឹងពួកលោកដែរ ចាងម៉ៃអ៊ីនឲ្យមេធាវីប្រាប់ហួយជីលិនថានាងមានផ្ទៃពោះហួយជីលិនមិនចង់ឃើញភរិយាត្រូវជាប់គុកទើបគេព្រមប្រគល់ខ្លួនហើយទទួលទោសជំនួសប្រពន្ធគេទាំងអស់ បែបនេះអាចទៅរួចច្រើនប្រវត្តិការទៅពេទ្យរបស់ហួជលិនគេទៅរកពេទ្យរហូតដើម្បីពិភាក្សារឿងចង់មានកូន ចាងម៉ៃអិនប្រើចំណុចខ្សែរបស់ហួជលិនដើម្បីឲ្យហួជលិនទទួលទោសជំនួសចាងម៉ៃអិនអាចជាឃាតករ បើមិនស្រីនេះគួរខ្លាចមែនទែនខាងក្រៅគឺទូនជ្រីតែការពុតគឺកាយសាហាវ ខ្ញុំបាននិយាយជាមួយនឹងវាងឆៃហ្វុងពេលដែលហួជលិនមានបញ្ហាខ្ញុំបានវិភាគហួជលិនតាមចិត្តវិទ្យាម្នាក់នេះនៅក្នុងធីមតួនាទីជាអ្នកគ្រប់គ្រងនៅក្នុងធីមមង្គលការផ្ដល់ការណែនាំក្នុងការសម្រេចចិត្តទាំងអស់ជាមនុស្សមានចិត្តក្លាហានចូលចិត្តបញ្ចេញភាពលេចធ្លោពេលនេះដូចជាវិភាគមិនត្រូវទាល់តែសោះ ថ្វីបើហួជលិនជាមេធីមមែនប៉ុន្តែអាចជាមេដែលគ្មានគុណភាព ហួយជីលិនជាមេធាវីដែលមានគុណធម៌ឬអត់រឿងក្តីនេះនឹងពិសោធន៍គេឲ្យដឹង មែនហើយមនុស្សស្រីខាងក្រៅដូចទុនជ្រាយក្នុងចិត្តប្រហែលជាក្លាហានចាងម៉ៃអ៊ីនប្រហែលជាអ្នកដឹកនាំធីមដែលល្អ ហួយជីលិនធ្វើតាមចាំងមីអើន មនុស្សបែបនេះបើចិត្តមិនល្អក៏គួរឲ្យខ្លាចគេយល់ការប្រើរូបបែបរបស់មនុស្សស្រីដែលទន់ភ្លន់ដើម្បីមកគ្រប់គ្រងមនុស្សប្រុស បើចាងម៉ៃអិនកំណាចដែលពេលនេះនាងកំពុងមានផ្ទៃពោះហួជលិនព្រមទទួលទោសជំនួសនាងក៏មិនចម្លែកដែរ រឿងនេះខ្ញុំបានឆាយមើលប្រវត្តិនាងហើយពីថ្ងៃមុនចាប់ខ្លួននាងទៅបង្រៀនជូកាបង្រៀនបន្តបន្ទប់3ថ្នាក់ស្ត្រីមានផ្ទៃពោះលេងកីឡាធ្ងន់ខ្ញុំថាចម្លែកចាំងមីអើនគឺមានផ្ទៃពោះមែនដែរទេ គេក៏ហក់ពួកយើងឬអត់យើងត្រូវឃុំនាងទុក48ម៉ោងស្អែកមុនម៉ោង4ល្ងាចបើយើងមិនទាន់មានភស្តុតាងថ្មីត្រូវប្តឹងហួជលិនហើយដោះលែងចាំងមីអិន ពួកនាងមុខជាត្រូវបញ្ញាប់សួរចម្លើយចាំងម៉ៃអ៊ិន ខ្ញុំដឹងថាលាក់បាំងការពិតមានទោសនាងប្តឹងថារំខានការធ្វើការក៏ដោយស្វាមីខ្ញុំព្រមសារភាពហើយនៅមានអីត្រូវសួរខ្ញុំទៀតមេធាវីខ្ញុំប្រាប់ថានាងខំខ្ញុំបានតែ48ម៉ោងនាងលែងខ្ញុំទៅ នាងចិត្តទៅបានហើយទើបជើងឲ្យនាងមកនិយាយនាងមាននិយាយអីដែរទេ ខ្ញុំដឹងត្រឹមតែថាគ្រប់យ៉ាងគ្មានពាក់ព័ន្ធជាមួយនឹងខ្ញុំ ស្វាមីនាងព្រមទទួលទោសហើយគេត្រូវជាប់គុកយូរនាងកំពុងមានផ្ទៃពោះរៀបគម្រោងយ៉ាងម៉េចទៅ អរគុណដែលបារម្ភស្វាមីខ្ញុំធ្វើខុសសំគួរត្រូវទទួលទោសខ្ញុំត្រូវនៅម្នាក់ឯងខ្ញុំត្រៀមចិត្តហើយ នាងត្រូវឃុំខ្លួនគ្រប់48ម៉ោងរាងកាយយ៉ាងម៉េចដែរ នាងមានផ្ទៃពោះដំបងដើម្បីសុវត្ថិភាពយើងនាំនាងទៅពិនិត្យរាងកាយចុះ ខ្ញុំមិនអីទេខ្ញុំមិនស្រួលខ្លួនខ្ញុំទៅរកពេទ្យខ្លួនឯង មិនបាច់ទេមានមន្ត្រីនាំនាងទៅស្រួលជាង ប្រាប់ថាមិនបាច់ ដែរនាងមិនព្រមទៅរកពេទ្យព្រោះនាងមិនមានផ្ទៃពោះនោះទេនាងខកស្វាមីនាងឲ្យស្វាមីនាងទទួលទោសជំនួស ពួកលោកមុនបង្កាច់ខ្ញុំមានផ្ទៃពោះឬអត់គ្មានពាក់ព័ន្ធជាមួយពួកលោកនោះទេឆាប់លែងខ្ញុំទៅ នាងពូកែណាស់ខាងក្រៅដូចទុនជ្រាយការពិតនាងរឹងប៉ឹង កុំធ្វើបែបនេះគ្មានប្រយោជន៍3នាទីទៀតខ្ញុំទៅវិញបានខ្ញុំមានសិទ្ធិមិននិយាយអ្វីកុំបង្ខំខ្ញុំ ម៉ាដាម មានការអី ហួជលិនសម្រាប់ខ្លួនចងកក្នុងបន្ទប់ឃុំឃាំង អាការៈយ៉ាងម៉េច ស្លាប់ពេលបញ្ជូនទៅមន្ទីរពេទ្យ ស្វាមីនាងស្លាប់ហើយនាងមិនកើតទុកទេហ៎ គេជាឃាតករមិននាងនិយាយខ្លួនឯងគេជាឃាតករហុងកុងគ្មានទោសប្រហារជីវិតមិនអញ្ចឹងទេនោះគេគួរយកជីវិតមកលុបលាងអើខ្ញុំធ្វើយ៉ាងម៉េចហើយម្យ៉ាងទៀតគេមិនល្អជាមួយខ្ញុំគាត់ថាខ្លួនឯងឆ្លាតតាមពិតល្ងងសឹងស្លាប់គេស្លាប់ហើយជារឿងដែលល្អនៅសល់1នាទីខ្ញុំចេញទៅហើយជាស
ស្រ័យដូចគ្នាខ្ញុំគិតថាគេគួរឲ្យខ្លាចលោកពិបាកជឿចិត្តគេណាស់ភរិយាដែលនៅក្បែរជាមនុស្សបែបនេះ លោកតាមចិត្តនាងបានទីត្រូវនិយាយការពិត ដល់ពេលហើយទៅហើយណា សុំទោសនៅមានមួយវគ្គទៀត ឲ្យលឿនផងខ្ញុំចង់ចេញពីទីនេះ នាងទៅតាមប៉ូលីសទៅ ប្រពន្ធលោកទៅហើយមើលទៅមុខគេទៅច្បាស់ជាបោកប្រាស់លោកច្បាស់ណាស់លោកធ្វើយ៉ាងម៉េចទៅ គេកាឡាអារម្មណ៍បានលឿនណាស់មានផ្ទៃពោះឬអត់គួរឲ្យសង្ស័យ បើមានផ្ទៃពោះមែនថ្ងៃមុននៅលេងយូហ្គាលោកធ្វើដើម្បីនាងវាមិនសមទី អ្នកស្រីចាំងមិនអើន ត្រូវការអី យើងមានផតាំងចាប់នាងបាន ពួកនាងគួរឲ្យធុញចង់លេងអីទៀត ដីរបស់នាងគេនៅរស់គេមិនទាន់ស្លាប់ទេ គេជាសាស័យថានាងសម្រាប់មនុស្សនាងទៅមិនបានទេ តាមការផ្ដល់ចម្លើយរបស់ស្វាមីនាងយើងជួបអាវុធដែលសម្រាប់វាងឆៃហ្វុងខ្សែក្រវ៉ាត់នៅក្នុងអាវធំរបស់នាងយើងអះអាងបានព្រោះអាវុធមាន DNA របស់វាងឆៃហ្វុងជាប់ហើយលើខ្សែក្រវ៉ាត់ជាប់កំអែលស្បែករបស់នាងទើបអះអាងបានថាអ្នកដែលសម្លាប់វាងឆៃហ្វុងគឺនាង អះអាងថាជានាងសារភាពទៅល្អជាងមានអីក៏ឆាប់និយាយមករឿងនេះវាកើតឡើងកន្លងមក10ឆ្នាំមកហើយថ្ងៃនោះគឺជាថ្ងៃអាទិត្យខ្ញុំ Michelle Bowie បបួលជែទៅកំពង់ផែសៃគង់ប៉ាខ្ញុំឲ្យខ្ចីឧប័រពួកយើងទៅលេងកោះដានយ៉ាព្រោះខ្ញុំមានផ្ទះនៅទីនោះគឺងាយស្រួលពេលយើងទៅដល់ក៏ឈៀងចូលហាងទិញបៀរនិងគ្រឿងខ្លែងហើយក៏ទៅផ្ទះខ្ញុំពួកយើងនៅក្នុងផ្ទះក៏អង្គុយជជែកគ្នាត្រៀមខ្លួនទៅដើរលេងនៅឆ្នេរខ្សាច់បើកឧប័រខ្ញុំដើរលេងខ្ញុំផ្លាស់កៅអៅរួចខ្ញុំក៏ទៅមើល Michelle តែដែលខ្ញុំឃើញគឺធ្វើអីហ្នឹង ចាញ់តែអាឡែកគេលុកលាន់ខ្ញុំ ខ្ញុំអត់ទេ អាចចូលជាតិ អូយខ្ញុំមិនបានធ្វើពិតមែន នៅថាមិនបានធ្វើទៀតគេលុកលាន់ខ្ញុំ ជួយផងហើយមានរឿងអីហ្នឹងមិនក៏បែបហ្នឹងជួយផងអាចទេ កុំរួលនឹងវាលុកលាន់ Michelle វាសំតែងាប់ទៅ តែណែ ទៅ ជួយផង ចេះសំនឹងស្លាប់តែពេលហ្នឹងមិនគិតថាគេធ្ងន់ធ្ងរទេបន្តិចបាត់ទៅហើយទើបពួកយើងមិនរវល់ពេលកន្លងទៅច្រើនថ្ងៃយើងទៅហ្វាន់Cano Club អត់ឃើញគេទើបត្រឡប់មកមើលនៅកោះពេលបើកទ្វារចូលទៅក្លិនស្អុយគេស្លាប់បាត់ទៅហើយគេស្លាប់យើងសម្លាប់គេគិតធ្វើយ៉ាងម៉េចទៅពួកយើងជាប់គុកទេ មែនហើយយើងជាប់គុកមិនបានទេប្រើឧប័រយកសាកសពរបស់គេទៅកប់នៅលើកោះ បាច់ធ្វើបែបនេះថ្ងៃណាមួយប្រកាសជាមានមនុស្សដឹង ឯតាមខ្ញុំប្រាប់កុំនិយាយច្រើនខ្ញុំនិង Michelle ទៅយកទូកឯយាមនៅទីនេះ កុំភ្លេចណាយកទូរស័ព្ទនិងពានរង្វាន់ទៅចោលផង ឮទេ កុំធ្វើចឹងអីជើងទៅប្រគល់ខ្លួនទៅ មិនទេប្រកល់ខ្លួនមិនបានចេះស្លាប់ហើយទៅបើអាឡិចជាប់គុកខ្ញុំធ្វើយ៉ាងម៉េចទៅ ណែធ្វើហ្នឹង បើសិនជាឯងក្បត់ខ្ញុំនឹងគឺជារបស់ឯងបើមានបញ្ហាឯងក៏ជាប់គុកដែរកប់ទៅខ្ញុំស្មានមកដល់ថាសាកសពរបស់ជេនឹងមានតែឃើញតតែសោះ លោកបោះកវលសោចូលដើម្បីឲ្យចង់ជាហួតទទួលទោសដែរមកពីក្រវលសោនឹងវាចាំងពលឺទៅបានឃើញជលមើរមែងតែបន្សល់ទុកដំរីគ្រប់យ៉ាងគឺស្ថិតនៅក្រោមច្បាប់មិនអាចគេចផុតបានទេ ត្រូវបន្ទោសបូវីបើសិនជាគេមិនខ្លាចក៏វាមិនអីដែរ ប៉ូលីសដឹងរឿងហើយព្រោះតែកវលសោដែលឯងបោះចូលទៅពួកគេជប់សពជ័យហើយពួកគេនៅនឹងថាជើងធ្វើជើងស្លាប់ហើយ ស្ដាប់ឲ្យច្បាស់ណាឯងត្រូវធ្វើខ្លួនធម្មតាកុំឲ្យគេសង្ស័យឲ្យសោះក្រោយមកគេត្រូវជិមគម្រាមគេភ័យពេកក៏ចង់ចេញពីហុងកុងហើយមកសុំលុយពីខ្ញុំ ដូច្នេះចឹងជាហួស្លាប់
លោកណាត់គឺចេញមកហើយ គេយកលុយមកលៀនខ្វះមួយយន់ក៏មិនបានបើខ្ញុំមិនឲ្យគេទេគេនឹងទៅប្តឹងប៉ូលីសគេថាខ្ញុំគិតឲ្យបានច្បាស់ហើយក៏ចុះពីឡានទៅ ក្រោយពីគេចុះពីឡានលោកបើកឡានបុកគេ ដំបូងខ្ញុំមិនគិតបែបហ្នឹងទេ Michelle ប្រាប់ខ្ញុំថាទោះជាខ្ញុំឲ្យលុយទៅបូវីក៏គេទៅប្រាប់អ្នកដទៃដែរដើម្បីកុំឲ្យមានរឿងនេះតទៅទៀតទើបខ្ញុំគិតថាគេគួរតែស្លាប់ទើបខ្ញុំសម្រេចចិត្តបើកឡានបុកគេឲ្យស្ មនុ លាប់ ស្សដូចជាបូវីសំតែស្លាប់រឿងតូចមួយក៏ភ័យស្លន់ស្លោមិនមែនកូនប្រុសទេ ហើយចុះឡានដែលបើកបុកបូវីននោះនៅឯណា ឡានរបស់មិត្តភក្តិខ្ញុំអស់អាយុប្រាការ នាងនៅស្វាមីឈាមត្រជាក់ណាស់សម្រាប់គេស្លាប់ហើយនៅតែធ្វើបុណ្យឲ្យគេទៀតទាំងវាងឆៃហ្វុងនិងជើងជាហួរ បើវេនិយាយថាគេយកផោះតាងដែលអាលិចសម្រាប់ជេតលាក់ទុកតតែតាមដានស៊ីននេះទើបយកមកវិញបាន មនុស្សប្រុសតើដល់ពេលសំខាន់ក៏ត្រូវពឹងខ្ញុំ ត្រែងថាមកហើយមិនក៏យូរម្លេះមកហើយ សេឌីមកហើយហ៎ មែនឃើញសិភៅកំណត់ត្រាហើយនឹង ឃើញហើយស្អែកខ្ញុំទេមកនិយាយរឿងលំអិតការបញ្ចប់បូវីណា អូខេបាយបាយ យ៉ាងតែមានអីទៀតអី បូវីជាអ្នកទុកពានរង្វាន់ហ្នឹង ដែលប្រើសម្រាប់ជេហ្នឹងហី គេទុកនៅក្នុងទូដៃធនាគារតែស៊ីនីយកចេញមកនាងនៅសួរខ្ញុំទៀតនាងច្បាស់ជាសង្ស័យខ្ញុំ ចាំខ្ញុំចាត់ការបងចាំនៅនឹងហើយ អាឡូជីមខ្ញុំស៊ីនឌីណាលោកនិយាយត្រូវអាឡិចដូចជាចម្លែកពិតមែនខ្ញុំចង់ជួបលោកបានទទួលសារនេះហើយទេមកខ្ញុំវិញផង អញមកធ្វើអី នេះរបស់បូវីមែនទេ មែន អើខ្ញុំចិត្តដាក់ក្បែរមកឈូសកប់ឲ្យគេដែរល្អដែរទេ មិនអីទេ ថយចេញ ណែអញធ្វើអីហ្នឹង វាជារបស់ប្តីខ្ញុំយកទៅឲ្យគេ ពួកអញសម្រាប់ស្វាមីខ្ញុំនឹងប្តឹងប៉ូលីស យូរម្លេះមិនក៏បែបហ្នឹង ខ្ញុំមិនដឹងទេខ្ញុំគ្មានចេតនាទេគេថាប្តឹងប៉ូលីសខ្ញុំខ្លាចបងមានរឿង បងមិនឲ្យអូនមានរឿងទេ ខ្ញុំរត់កគេស្លាប់ឲ្យអ្នកណាដឹងមិនបាននោះទេ ត្រូវរកវិធីឲ្យគេគិតថានាងចង់កសម្រាប់ខ្លួន រឿងដែលកើតឡើងព្រោះតែនាងជាអ្នកចេញគំនិននាងខ្ចីដៃស្វាមីជាអាវុធសម្រាប់មនុស្សនាងបោកគេប្រើ គេស្រឡាញ់ខ្ញុំឲ្យតែស្លាប់ក៏គេទៅគេព្រមធ្វើគ្រប់យ៉ាងដោយខ្លួនឯងខ្ញុំមិនបានបង្ខំទេគេសម្លាប់ជេសម្លាប់បូវីគេជាអ្នកសម្លាប់ លោកថាស្រឡាញ់ខ្ញុំហេតុអីក៏ព្រមសារភាពហេតុអីធ្វើដាក់ខ្ញុំបែបនេះ ហើយចុះនាងវិញដែលស្រឡាញ់ខ្ញុំដែរទេ ខ្ញុំថាចេះលោកលន់ខ្ញុំលោកក៏វាយគេលោកសឹងណាស់ទើបខ្ញុំស្រឡាញ់លោក តែមួយវិនាទី មែនខ្ញុំគួរចោលលោកយូរហើយលោកគ្មានបានការធ្វើឲ្យខ្ញុំលំបាក ហេតុអីក៏ប្រពន្ធខ្ញុំគិតបែបនេះ ខ្ញុំគ្មានស្វាមីដូចជាលោកទេថយចេញ ទៅ ខ្ញុំសុំសួរបន្តិចជួយប្រាប់ខ្ញុំបានទេ
ពេលនឹងជែកលូកលាន់នាងពិតមែន ប្រុសដែលចង់បានខ្ញុំជាប្អូនប្រុសលោកតែមិនមែនជាកូនប្រុសសំមុខហើយ ទៅ ទៅរកអីផឹកទៅពេលដឹងការពិតហើយយើងក៏ធូរចិត្តបាន ប្អូនប្រុសខ្ញុំមិនធ្វើបែបនឹងទេបានយុត្តិធម៌ហើយចេះក៏ស្លាប់ទៅបិទភ្នែកចិត្ត ស្រីនេះនាងគួរឲ្យខ្លាចជាងអ្វីទាំងអស់ ដែលអាឡិចគេព្រមទទួលទោសតែម្នាក់ឯងប្រហែលជាមកពីគេស្រឡាញ់ស្រីនោះខ្លាំងពេក រឿងស្រឡាញ់ខុសឬស្រឡាញ់ត្រូវគ្មានចម្លើយពីការពិសោធន៍ទេប្រែចំណេះដឹងវិទ្យាសាស្ត្រវិនិច្ឆ័យមិនបានវាស្ថិតនៅលើទង្វើទៅវិញទេ មនុស្សយើងគឺស្ថិតនៅលើទង្វើ យ៉ាងម៉េច ប្រយោគមួយនេះគឺជារបស់លោកធ្លាប់បាននិយាយ មែនណាហើយខ្ញុំស្គាល់គេទេ មកខ្ញុំមិនទាន់អរគុណលោកទេអរគុណ លោកតាមកហើយ មែនហើយទៅក្រៅហ៎ អឺ ហើយយ៉ាលោកអើយតាខំទិញជើងកងាននឹងស្លាប់មកគិតថាផឹកជាមួយឯងពីរបីកែវ សុំតើយប់នេះខ្ញុំនៅជាមួយតាមិនបានណាត់ជាមួយជីម អញ្ចឹងទៅបានជាស្លៀកពាក់ស្អាតដឹងហើយតែហេតុអីបានជាលឿនម្លេះណោះ ស្អីលឿនតែ ឯងពាក់ឈុតនេះមិនបានទេត្រូវផ្លាស់ឈុតជាផ្លូវការបន្តិចទៅ ជាផ្លូវការ មែន បែបនេះល្អហើយ ឯងជឿតាទៅធានាថាមិនខុសទេមិនទៀងទេណាយប់នេះឯងនឹងជាយប់ដែលឯងជាប់ចិត្តបំផុតក៏ថាបាន តាដឹងអីមកនឹង គឺថ្ងៃនេះទៅមើលម៉ាក់របស់ជីមនៅមន្ទីរពេទ្យហើយពួកយើងនិយាយគ្នាសែនយូរហើយណាគេសរសើរថាចៅរបស់តាជាស្រីល្អ ហើយគេនិយាយអីទៀត គេ ទេ ប្រាប់អាចកំបាំងតារឿងមួយពីពេលនេះទៅគេទៅព្យាបាលខ្លួននៅកាណាដាតែគេមិនចង់បែកពីជីមហើយក៏ចង់ឲ្យជីមទៅកាណាដាជាមួយគេដូច្នេះទើបគេ ទៅអីទៅ គូស្នេហ៍ គូស្នេហ៍ មែនហើយអនាគតម៉ែក្មេងរបស់ចៅប្រាប់ឲ្យជីមសុំចៅរៀបការឲ្យចៅទៅកាណាដាជាមួយគេមិនស្មានថាជីមធ្វើការបានលឿនណាស់ត្រូវបន្តតាដែលលាក់រឿងនេះមិនបានប្រាប់ចៅឲ្យដឹងតែល្អហើយទើបមិនបាច់ភ្ញាក់ផ្អើលចៅចាំទុកផងណាត្រូវធ្វើពុតជាមិនដឹងហ៎ មិនដឹងតានិយាយពិតឬអត់ទេ និយាយពិតមែន អញ្ចឹងខ្ញុំយកដាក់ក្នុងទូទឹកកកស្អែកចាំផឹកជាមួយតាចុះ អើយមិនជឿតាសោះណោះនិយាយមិនទាន់ផុតពីមាត់ផងមកបាត់ទៅហើយចូលមក អេដុកទ័រលោកនៅទីនេះទេ មែនណែទិញមកហើយហ៎ ទិញអី អូដឹងហើយណែមិនក៏ឯងសំចៃម្លេះកាក៏មិនទិញ ថ្ងៃនេះលោកចម្លែកណាស់លោកនិយាយអីខ្ញុំមិនយល់ទេ ឯងកុំធ្វើពុតអីម៉ាក់ឯងប្រាប់ខ្ញុំអស់ហើយ ម៉ាក់ខ្ញុំប្រាប់អី មិនខ្ញុំនិយាយអស់ហើយម៉ាក់ឯងប្រាប់ខ្ញុំថាយប់នេះឯងនឹងមកសុំចៅខ្ញុំរៀបការហើយណែមិនក៏មិនយកផ្កាមកផងតែចាំទុកណាពេលដែលឯងពាក់អញ្ជៀនឲ្យគេឯងត្រូវលុតជង្គង់ដឹងទេ ដុកទ័រ ខ្ញុំរើសយូរហើយសង្ឃឹមថានាងពេញចិត្តមិនបើកមើលបន្តិចទេខ្ញុំបើកឲ្យ អរគុណ នាងដឹងថាមិនមែនចិញ្ចៀនទើបធូរចិត្តមែនទេ ត្រូវលោកចាប់បានទៀតហើយ ពេលនៅហាងពេជ្រចិត្តចង់ទិញចិញ្ចៀនដើម្បីសុំនាងរៀបការខ្ញុំឃើញទឹកមុខនាងខ្ញុំដឹងថាដែលខ្ញុំសម្រេចចិត្តពិតជាមិនខុសនោះទេ ខ្ញុំដឹងបានទេហេតុផលដែលលោកសម្រេចចិត្ត ម៉ាក់ខ្ញុំត្រូវត្រឡប់ទៅកាណាដាវិញចង់ឲ្យខ្ញុំនិងប្អូនស្រីទៅនៅជាមួយគាត់តែខ្ញុំមិនចង់ចេញពីនាងទើបបានជាគាត់ឲ្យខ្ញុំសុំនាងរៀបការបើនាងយល់ព្រមទៅកាណាដាជាមួយនឹងគ្នាគ្រប់យ៉ាងប្រកបជាល្អ លោកខ្លាចខ្ញុំមិនយល់ព្រម ខ្ញុំមិនទាន់បានគិតទេពេលនេះគិតគឺរឿងអនាគត អនាគតរបស់លោកពេលប៉ុនអីជាមួយខ្ញុំ សុំទោស ខ្ញុំនិយាយលេងទេហើយលោកគិតចាញ់ហើយណា ខ្ញុំគិតចេញហើយ
ទៅកាណាដាធ្វើការផងហើយចូលរៀនបន្ត រៀនបន្តអី មែនខ្ញុំធ្លាប់ប្រាប់នាងថាខ្ញុំអស់សង្ឃឹមនឹងខ្លួនឯងជាអ្នកចិត្តវិជ្ជាម្នាក់មានរឿងជាច្រើនខ្ញុំត្រូវដឹងថាខ្លួនឯងមានកន្លែងអន់ទើបខ្ញុំចង់ទៅរៀនបន្តទៀតខ្ញុំសង្ឃឹមថាមុខជាប្រសើរឡើងចំណែករឿងផ្សេងទៀតខ្ញុំគ្មានកម្លាំងតស៊ូទេសុំទោស ខ្ញុំក៏ត្រូវនិយាយសុំទោសលោកតានិយាយថាលោកសុំខ្ញុំរៀបការពេលឮឲ្យខ្ញុំធ្វើអ្វីមិនត្រូវខ្ញុំគិតថាកុំណាដូច្នេះពេលមកជាមួយលោកខ្ញុំកង្វល់មករហូតខ្ញុំគិតថាបើលោកសុំខ្ញុំរៀបការខ្ញុំនឹងបដិសេធលោកយ៉ាងម៉េចពេលហ្នឹងទើបខ្ញុំដឹងថាតាមពិតតែខ្ញុំនៅមិនចង់រៀបការយើងគិតដូចគ្នា តែខ្ញុំមិនដូចនាងនៅថ្ងៃអនាគតរបស់ខ្ញុំគ្មាននាងខ្ញុំគ្មានជំនឿចិត្តថានាងជ្រើសរើសខ្ញុំនោះទេខ្ញុំមិនមែនជាអ្នកដែលនាងតាមរកអ្វីត្បិតបើខ្ញុំមានកន្លែងអន់ដែលត្រូវទៅរៀនបន្តទៀតអ្វីដែលខ្ញុំនិយាយគឺច្បាស់ក្នុងចិត្តខ្លាំងណាស់ខ្ញុំថាមិនខុសទេកុំសង្ស័យខ្ញុំអី មិនថាយ៉ាងម៉េចយើងពីរនាក់នៅជាមិត្តភក្តិដ៏ល្អមែនទេ ប្រកបណា សំណាងល្អ អរគុណសង្ឃឹមថានាងជួបអ្នកដែលនាងពេញចិត្តនៅក្នុងគម្រោងរបស់នាងចុះ សូមឲ្យបានដោយលោកនិយាយ អរគុណ ណែយើងធ្លាប់ជួបក្តីឃាតកម្មព្រោះស្នេហាមកច្រើនហើយមែនទេ មែន មែនហើយ មនុស្សសម័យនេះរឿងស្រឡាញ់គ្នារឿងខកស្នេហ៍គ្រប់គ្នាទុកខ្លួនឯងជាតួឯកស្រីប្រុសក្នុងកុនរកងាប់រករស់ មែន ដុកទ័រចុងនិងជីមក៏ចម្លែកឬមួយលើលោកនេះជួបគ្នាសាជាថ្មីជាមិត្តភក្តិគ្នាបាន មានតែតិចណាស់ ក៏មិនចាំបាច់យកគេទៅកាណាដាឲ្យយើងជប់លៀងជូនដំណើរទេ មនុស្សសម័យនេះលែងគ្នាហើយក៏អាចជប់លៀងសាច់ជាថ្មីបានដែរ មនុស្សអស់ហ្នឹងឆ្លៀតឱកាសរកលុយតែដុកទ័រចុងមិនយកចិត្តទុកដាក់ទេយល់ដែរទេ ដុកទ័រចុងជាមនុស្សល្អបានឮថាមិនជួបក្តីសម្រេចរឿងស្នេហាមែនអត់ ស្នេហា ហើយវាយ៉ាងម៉េច ស្នេហាខ្ញុំក៏មិនយល់ដែរ មក មកជុល អេ នាងចំណែកមែនទេ ធម្មតាគេសរសើរថាខ្ញុំស្អាតយ៉ាងមានស្ទាយមិនដែលមានអ្នកណាថាខ្ញុំចម្លែកទេ នាងឈឹមតិចមិត្តភក្តិនេះខកស្នេហ៍នាងមិនអាណិតទេ មែនទេគេមិនឈឺចាប់មិនក៏ខ្ញុំចាំអានិន ណែបើជើងម៉ាច់គ្នាហើយនាងកាត់ចិត្តហើយនឹងដូចមែនឌីដែរទេ នៅមិនដែលសាត្រូវសាកសិនទៅប្រាប់បាន រឿងចាប់មិនចាំបាច់សាទេ គូស្នេហ៍នៅជាមួយគ្នាត្រូវមានក្តីសុខមិនត្រូវគ្នាបង្ខំឲ្យនៅជាមួយគ្នាវាគួរឲ្យធុញណាស់ បែកគ្នាប្រយោជន៍ចិត្តគ្នានៅជាមួយគ្នាមិនបានកលែងគ្នាវាជារឿងល្អទេ ខ្ញុំក៏មិនយល់ចិត្តឯងដែរមិនដែលជួបក្រុមគ្រួសាររបស់ឯងសោះឯងឆាប់ឲ្យខ្ញុំយល់ចិត្តឯងទៅបើតែជាមួយគ្នាមិនបាននឹងអាចខ្ញុំបាយ បាទនេះយ៉ាងម៉េចនឹងគិតឲ្យខ្ញុំខឹងមែនទេខ្ញុំកំពុងតែចិត្តនាំនាងទៅជួបនឹងក្រុមគ្រួសារខ្ញុំឆាប់ហើយខ្ញុំជឿថាក្រោយនាងយល់ចិត្តខ្ញុំហើយនឹងស្រឡាញ់ខ្ញុំបំផុត ហើយចាំនិយាយគ្នា ឲ្យយើងទៅលឿនទៅ ដឹងហើយ ខាងណា កុំនិយាយលឺពេកសំណាងតែកូនខ្ញុំខំរៀននៅមិនទាន់ចង់មានស្នេហាមិនអញ្ចឹងទេមុខជាវីវហើយ បងប៉ាកំឡោះក្រមុំមានស្នេហាមិនមែនជារឿងចម្លែកធម្មជាតិកំណើត មែនហើយកូនមានស្នេហាឪពុកម្ដាយគ្រប់គ្រងមិនបាននោះទេ ត្រូវហើយ អូចុះសម្រងគ្នាណាស់ណោះ ជារឿង ជា ពិ រឿងពិ បា បា ក ក ពីរអ្នកបែកគ្នានៅជាមិត្តភក្តិគ្នាបានដូចខ្ញុំនឹងសង្សារចាស់បែកគ្នាហើយនៅជាមិត្តភក្តិគ្នាពេលនេះខ្ញុំជាម៉ាក់ធေါ်កូនគេផង នាងមើលយ៉ាងម៉េចក៏មិនដូចជាមនុស្សចិត្តទលាយដែរ មើលក៏ដឹងថាឯងគំរាម បែបហ្នឹងវាទើបស៊ីសង្វាក់គ្នា មនុស្សពីរនាក់ធ្លាប់សេពគប់គ្នាទុកថាមាននិស្ស័យមិនក៏លែងគ្នាហើយចាំបាច់ស្អប់គ្នា ជាប្រយោគដែលល្អដំបូងគិតថានាងប្រៃផ្សៃគ្រាន់បើ ខ្ញុំសហការជាមួយមែនឌីមកយូរហើយឃើញគេមានស្នេហាជាច្រើនដងខ្ញុំមានអារម្មណ៍ថាមានសង្ឃឹមស្មានមិនដល់ថាពួកលោកបែកគ្នាសោះ មែនឌីគេមិនសូវយកចិត្តទុកដាក់ព្រោះនៅក្នុងចិត្តរបស់គេខ្លួនគេក៏មិនទាន់ដឹងច្បាស់ថាជាមនុស្សប្រុសបែបណា បើគេមិនដឹងមកជីវិតគិតធ្វើយ៉ាងម៉េច លោកជាដៃគូល្អរបស់គេថ្ងៃណាមួយប្រកាសជាបានដឹង ណែសុំតើណាជឿនជាការប្រជុំផ្ដាំយឺតទៅខ្ញុំមកយឺត មិនអីទេថ្ងៃនេះនាងប៉ាពួកយើងចាំនាងបាន អេពីរអ្នកនេះនិយាយរឿងអី អ ហ្នឹង ត់មានអីទេ
និយាយរឿងនាង និយាយរឿងខ្ញុំមិនរឿងអី ខ្លាចនាងមករៀបការ ណែកុំបារម្ភពីខ្ញុំនៅមិនតាន់ចង់ការបើចង់ការឲ្យចាំខ្ញុំប្រាប់ អូនាងធ្វើបែបនឹងបានដែរ មិនថាមិនបាន ខ្ញុំខ្លាចនាងស្រឡាញ់មនុស្សខុសនឹងណា ខ្ញុំគិតថាគ្មានស្រឡាញ់ខុសឬស្រឡាញ់ត្រូវទេស្នេហាគ្មានស្តង់ដារសំខាន់លើទង្វើរបស់មនុស្សយើងនោះទេណា ឬស្រឡាញ់ខុសឬស្រឡាញ់ត្រូវគ្មានចម្លើយពីការងារពិសោធន៍ប្រាចំណេះដឹងវិទ្យាសាស្ត្រវិនិច្ឆ័យមិនបានវាស្ថិតលើទង្វើទៅវិញទេ ប្រយោគមួយនេះជារបស់លោកធ្លាប់បាននិយាយ ខ្ញុំសួរខ្លួនឯងថាធ្វើល្អមករហូតអាចបានទទួលផលได้ល្អ អេមែននេះ យ៉ាងម៉េចណា មកហើយមកហើ ឯ យ ងជាអ្នកប៉ាងមិនក៏ទៅតែមកអញ្ចឹង ខ្ញុំមានប្រជុំរឿងវិនិច្ឆ័យដែលសំខាន់ណាស់ទៅមកយើង មិនចាំបាច់បកស្រាយទេឲ្យសៃម៉ុនបកស្រាយទៅរួចពីនេះពី ត្រូវ ហៅ ហើយ គេមកណែសៃម៉ុន ហត់ រៀប បាន មក មកហើយ អឺ ស្អីហ្នឹង ស្អីគេណា ស្អី ស្ ហ្នឹង អីហ្នឹង ណែខ្ញុំប្រាប់ហើយថាសៃម៉ុនដឹងចិត្តខ្ញុំបំផុតសៃម៉ុនខ្ញុំស្រឡាញ់ឯង ខ្ញុំពិភាក្សាជាមួយលោកនាយពូដៃគូដ៏ល្អរបស់នាងកំងឲ្យ លោកនាយពូអីណែអរគុណណាស់ណា ដោយរីករាយ ហ៎កំងភេសជ្ជៈទៅ បងភេសជ្ជៈ ផឹ ទៅ កតែក្រូចឆ្មាផឹកស្រាអកលច្រើន ខ្ញុំធ្វើតាមបងប៉ាយកតែគ្រូឆ្មាចុះ ប្រកាសហើយផឹកតែក្រូចឆ្មា ហើយបងប៉ាដូរទៅ បានអញ្ចឹងឲ្យស្រាមកធ្វើតាមខ្ញុំមួយជីវិតមែនទេ ខ្ញុំគិតខំមែនទេដែលធ្វើតាមបងប៉ានោះ 給推後給推算，決意將推翻，疑惑靜待日後尋事實未晚，就地目擊他，越走近越偏差，事實在分岔，重重謎團亂或是態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻，沒漏洞偏差，仍能尋回混亂狀態。可分析去拆解，怎解釋理性共情之解？